ប្រៀបធៀបតែ Xiaomi ប្រៀបធៀបតែ Vivo ភ្លេចបងធំមួយទៀតគឺ Oppo។ អញ្ចឹងមានឃើញបងប្រុសគាត់ comment មួយតាក់ទងពី Oppo Find X8 Ultra។ អញ្ចឹងសម្រាប់ Find X8 Ultra ស្អាតខ្ញុំបានកាន់នឹងដៃតែគ្រាន់តែថាពេលហ្នឹងខ្ញុំទៅទិញទូរស័ព្ទនេះទេប៉ុន្តែមុនទិញខ្ញុំមានកន្លែងបងប្រុសហ្នឹងគាត់មានប្រៀបធៀបគ្នាមាន Vivo ផងមាន8 Ultra ហ្នឹងផងអញ្ចឹងប្រៀបធៀបគឺ Find X8 Ultra អែមខ្លាំងប៉ុន្តែវានៅតែវាអត់ត្រូវគោលដៅរបស់ខ្ញុំព្រោះដោយសារតែ Find X8 Ultra វាជាប្រភេទទូរស័ព្ទមួយដែលមាន lens គោល lens គោលមានន័យថាគុណ1វាគឺមាន pixel 1អ៊ីងអញ្ចឹងសម្រាប់ pixel 1អ៊ីងរបស់គុណ1ហ្នឹងគឺល្អមែនតើពីព្រោះដោយសារដោយកាមេរ៉ាដែលខ្ញុំកំពុងថតហ្នឹងក៏ប្រភេទ pixel 1អ៊ីងដែរគឺពន្លឺវាគឺឲ្យភ្លឺច្បាស់បានល្អអញ្ចឹងទាក់ទងការថតនៅខ្ញុំនេះវិញគឺយើងប្រើពន្លឺតែតិចតួចមែនតើអញ្ចឹងយើងអាចបានរូបភាពឬក៏វីដេអូរបស់យើងហ្នឹងគឺស្អាតហ្នឹងទី1ទី2ប្រភេទ filter របស់វាគឺប្រភេទ Hasselblad។ Hasselblad គឺដូចបងប្អូនធ្លាប់ដឹងអញ្ចឹងគឺជាប្រភេទមួយអាចថាប្រហាក់ប្រហែលស្អីដែររសជាតិវាមួយយ៉ាងម្នាក់ប៉ុន្តែវាបែប natural ដូចគ្នាអញ្ចឹងតើតើនឹងការថតតើតើប្រើគុណ1មានន័យថាបងប្អូនថតគុណ1ពលឺឲ្យខ្លាំងជាង Vivo ហើយថតស្អាតជាង Vivo តែគ្រាន់តែថាថតមិនមែនស្អាតខ្លាំងទេស្អាតជាងតិចទេអឺនេះបើយើងកាន់យកពីររូបថតពីរហ្នឹងយកមកប្រៀបធៀបគ្នាគឺខុសគ្នាប៉ុណ្ណឹងហើយមួយទៀតបើសិនជាឧទាហរណ៍ថាយើងថតបែប zoom lens 85 mm ឡើងទៅអញ្ចឹងគឺអត់ឈ្នះ Vivo ទេព្រោះ Vivo វា lens 85វាឡើងទៅដល់200 megapixel ហើយទាក់ទងនឹង process របស់វាគឺធ្វើបានល្អមែនតើទាក់ទង Vivo ណាអញ្ចឹងអឺវាចំណុចខុសគ្នាតែប៉ុណ្្នឹងទេវាអត់ខុសគ្នាច្រើនទេប៉ុន្តែសម្រាប់បងប្អូនដែលចង់ជ្រើសរើសវិញយ៉ាងម្នាក់ទេព្រោះពីរហ្នឹង version ចិនដូចគ្នាហើយទាក់ទងពីការថតបើបងប្អូនចូលចិត្តថតគុណមួយ OK Oppo best តែបើបងប្អូនចូលចិត្តដូចខ្ញុំថតគុណ3ឡើងទៅលួចថតគេបែប portrait បែបអីហ្នឹង Vivo best វិញអញ្ចឹងសម្រាប់បងប្អូនដែលថតឧទាហរណ៍ថាបងប្អូនថតគុណ3បើគុណ3ខ្ញុំវិញខ្ញុំកាន់អញ្ចឹងហើយខ្ញុំថតអើតមើលចេះមុំទៅថតគុណ3នឹងបានគឺវេទនាមែនតើតែបើសិនជាយើងកាន់លួចថតគេចេះអាហ្នឹងអត់អីទេតែបើសិនជា product ឧទាហរណ៍ product របស់បងប្អូនប៉ុណ្ណាឧទាហរណ៍ប៉ុណ្នេះចុះអញ្ចឹង product អញ្ចឹងបើសិនបងប្អូនថតគុណមួយថតតែប៉ុណ្ណេះថតបានបាត់តែពេលខ្ញុំព្រោះគុណមួយនេះគឺវាល្អដែរប៉ុន្តែมันល្អដល់ Oppo ទេអញ្ចឹងម្យ៉ាងម្នាក់ទេកាមេរ៉ាវាសម្រាប់បងប្អូនដែលចូលចិត្តឬក៏ចង់តេស្តផ្ទាល់ recommend ដូចគ្នាដដែលទេទៅហាងទៅមានន័យថាគេមានទូរស័ព្ទពីរឲ្យបងប្អូនតេស្តអញ្ចឹងបងប្អូនចង់រើស Vivo ក៏បានចង់រើស Oppo ក៏បានតែសម្រាប់បទពិសោធន៍ខ្ញុំគឺពីរហ្នឹងវាខុសគ្នាបែបហ្នឹងឯងតែបើឲ្យសួរថាខ្ញុំ Oppo ហ្នឹងធ្លាប់ប្រើបានមួយថ្ងៃអត់អត់ទេទៅកាន់តេស្តដូចគ្នាទេអញ្ចឹងកុំឲ្យខុសទៅតេស្តផ្ទាល់ខ្លួនឯងតែអ្វីដែលខ្ញុំដឹងមានតែប៉ុណ្្នឹងទេអរគុណ bye bye។